good បងប្អូនឆ្ងាញ់ Yeah, that's so good. Mm. You like? Yeah, I like ញ៉ាំតាមបងប្អូនសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺចូលបានមកលេងដល់ផ្ទះនាងខ្ញុំទៀតហើយថ្ងៃនេះគឺចូលគាត់ចង់មកធ្វើវីដេអូរួមគ្នាជាមួយនឹងខ្ញុំហើយចូលក៏មានមុខម្ហូបថ្មីសម្រាប់នាងខ្ញុំផងដែរគឺគាត់នឹងយកមុខម្ហូបនៅតំបន់គាត់យកមកធ្វើឲ្យនាងខ្ញុំញ៉ាំហើយក៏ចែកជូនបងប្អូនទស្សនាផងដែរអញ្ចឹងចូលគាត់បានមកដល់ផ្ទះនាងខ្ញុំហើយ Hello everyone Okay. So good to meet Thyda again. Welcome in Thyda's home. I like the way Thyda welcome the fellow YouTuber. It's really awesome. Happy to be with you here again, Thyda. Yeah, okay. What you cook today? Today I will cook African soup, Nigerian soup called egusi soup. Egusi soup is one of Nigeria best soup and one of African best soup. So I will prepare today. After preparing, you're gonna enjoy. I will enjoy the soup. Yes. Yeah. ចាបងប្អូនគឺគាត់ធ្វើមុខម្ហូបមួយដូចជាទឹកសឡអញ្ចឹងណាប៉ុន្តែយើងអត់ដឹងថាជាស៊ុបអ្វីទេអញ្ចឹងតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាហើយសម្រាប់មុខម្ហូបនេះគឺជាមុខម្ហូបនៅអាហ្វ្រិកាហើយក៏ជាមុខម្ហូបនៅតំបន់គាត់ផងដែរអូខេតោះឥឡូវនេះយើងនឹងរៀបចំមុខម្ហូបមួយចំនួនដែលគាត់បានយកមកតែម្ដងចាអំបញ្ញមិញគឺនាងខ្ញុំភ្លេចណែនាំឲ្យបងប្អូនទាំងអស់គ្នាស្គាល់ channel របស់គាត់ហើយ channel របស់គាត់ឈ្មោះ Jo Odo Wife Yeah, Jo Udo Vibes. Yeah. ចាកុំភ្លេចជួយ subscribe គាត់ម្នាក់មួយផងបងប្អូនហើយគាត់ជាជនជាតិអាហ្វ្រិកដែលគាត់មករស់នៅប្រទេសខ្មែរបានប្រហែលឆ្នាំហើយចាហើយគាត់ក៏ចង់ធ្វើវីដេអូថ្មីដើម្បីចែកជូនបងប្អូនទស្សនាផងដែរហើយឥឡូវនេះគឺដល់មុខម្ហូបដែលចូលគាត់បានទិញមក Okay, these are ingredients for preparing cooking our delicious soup for today. This is a red oil. This is a red oil. I don't know, here in Cambodia we can get red oil, but this African red oil to make the soup, to cook the soup. We call this suji. It's just like in Africa, this suji now represent gari. That is what we call gari. They use cassava to make the gari, you know. So, but here in Cambodia, I think there is no cassava. I can't get cassava, so I have to get suji. It's gonna represent the gari, you know. So this egusi for making the soup. These are all the ingredients. So stay tuned. You're gonna love the video, guys. ឥឡូវហ្នឹងគាត់បានរៀបរាប់ពីមុខម្ហូបរាល់ហើយគាត់ក៏មានត្រីចាមានផ្លូវមាន់មានផ្ទីចាហើយនេះគឺម្សៅអង្ករខ្សាយយើងហើយក៏មានគ្រឿងសម្រាប់ធ្វើស៊ុបរបស់គាត់ចាហើយមានខ្ទឹមបារាំងមានខ្នុរចាហើយក៏មានម្ទេសផងដែរអូខេឥឡូវហ្នឹងគឺចាំតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាតាមមុខម្ហូបរបស់គាត់ផ្លាយពីយើងយ៉ាងណាតោះយើងគាត់រៀបចំOkay, Joe. Okay, guys. Now we are about to cook the egusi soup. About to cook the egusi soup now. So you guys will watch the video, follow up. So I have to wash this chicken and this. Then just how to cook the egusi soup today. And you don't forget the food we're gonna prepare today. The soup we're gonna prepare is called egusi soup. Nigeria egusi soup, one of the best soup in Africa. So you stay tuned today so that you will watch the video. We will enjoy the food after cooking. You self watching gonna enjoy with us. អូខេបងប្អូនទាំងអស់គ្នាទោះគាត់ទិញម្ហូបមកក៏មិនតម្រូវឲ្យគាត់ធ្វើទាំងអស់ដែរគាត់គ្រាន់តែធ្វើមុខម្ហូបចំអិននេះឲ្យនាងខ្ញុំសាក់ភ្លក់មុខម្ហូបរបស់គាត់ទេប៉ុន្តែគ្រឿងក្រៅទាំងអស់គឺនាងខ្ញុំនៅជួយធ្វើគាត់ធម្មតាដូចជាត្រីសាច់មាន់អីផ្ទីអីគឺខ្ញុំនៅបេះហើយនឹងលាងសម្អាតធ្វើពុះធ្វើអីជូនគាត់ចាឥឡូវហ្នឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នា So now we cut the chicken and we cut the fish. After cutting the fish, we cut chicken. Then we have to boil the chicken and the fish. After that, we start the main cooking, guys. Yeah. ឥឡូវហ្នឹងគឺខ្ញុំវះពោះត្រីនឹងយកផ្លូវមាន់ទៅពអត់ទៅលាងបងប្អូនហើយបាននេះខ្ញុំយកមកកាប់កង់តាមតម្រូវដែលគាត់ត្រូវឲ្យយើងកាប់តែឥឡូវនេះខ្ញុំកាប់កញ្ចូលវាចេញសិនកញ្ចូលនោះវាយើងឆ្អេះ So I have to also
ហើយឥឡូវហ្នឹងគាត់បេះខ្ទីបាញ់មិញគឺខ្ញុំត្រូវចលៀងសាច់តែឥឡូវនេះគឺនៅជួយគាត់បេះខ្ទីសិនសម្រាប់ខ្ទីគឺគាត់បេះយកតែស្លឹកចេះទេបងប្អូនគាត់អត់យកដើមទេប៉ុន្តែបើនៅខាងនេះខ្ញុំគឺបេះសក់តាស៊ីធៀងវាចេញមកតសៃវាខាងយើងស្លទាំងដើមគឺឆ្ងាញ់ចាប៉ុន្តែបើគាត់ធ្វើស៊ុបបែបខាងគាត់នេះគឺយើងយកតែស្លឹកទេហើយគាត់កាត់វាទៀតចាឥឡូវនេះខ្ញុំជួយបេះយកស្លឹកគាត់សិនអញ្ចឹងហើយឥឡូវយើងលាងទឹកទៀត Wash it very clean before cooking. ឥឡូវនេះគឺគាត់ចាប់ផ្ដើមកាត់ត្រីកង់បងប្អូនចាមិញគឺខ្ញុំថាខ្ញុំអ្នកធ្វើប៉ុន្តែខ្ញុំខ្លាចខុសក្បួនរបស់គាត់ចង់ឲ្យគាត់កាប់ខ្លួនឯងវិញ What's the chicken? The chicken. Yeah. Okay. This is our chicken and our fish. Yeah. Cool. ឥឡូវនេះគឺគាត់ចាប់ផ្ដើមកាត់ស្លឹកទីយើងចាកាត់ទូចល្មមទៀតហើយសម្រាប់ស្លឹកទីនេះគាត់លាងពីទឹកហើយគាត់ច្របាច់ដល់ចង់คล้ายជាទឹកទីឯងបងប្អូនចាទក់វាទក់ Yeah. That's good, guys. នេះគឺខ្ញុំកាត់របៀបគាត់ឲ្យខ្ញុំធ្វើបែបហ្នឹងកាត់ទូច Then after some minutes, I'm going to add the fish. Then ឥឡូវនេះគាត់ចាប់ផ្ដើមលាយគ្រឿងមុនគឺគាត់មាន chicken ហើយគាត់មានខ្ទឹមបារាំងដែលដាក់ចូលជាមួយ chicken យើងចាហើយត្រីគឺគាត់ទុកសិនបងប្អូនហើយគាត់មានដុំស៊ុបខ្នុរ add 1 cube of naan, add 1 because I don't like to put a lot of naan. I just smell okay by me. Yeah, 1. ឥឡូវហ្នឹងគឺវគ្គយើងដាក់ម្ទេសតាមពិតទៅគាត់មើលទៅគាត់ហូបហល់ហើយតើបងប្អូនកាប់ពេលគាត់មកលេងខ្ញុំដំបងគឺគាត់ដាំបាយម្ទេសហុយហើយនឹងទឹកប៉េងប៉ោះឲ្យវាបាយនឹងក្រហមហើយបាយនឹងពេលយើងញ៉ាំទៅហល់ចាហល់ល្មមហើយឥឡូវវគ្គនេះមុខម្ហូបគាត់គឺមានម្ទេសចាឥឡូវនេះគាត់កំពុងតែបេះម្ទេសដាក់ត្បាល់ហើយឲ្យខ្ញុំបុកម្ទេសចាហើយគាត់យកទៅដាក់នៅក្នុងម្ហូបរបស់គាត់ស៊ុបអញ្ចឹងយើងអត់ដឹងថាហល់បែបណាទេព្រោះគាត់ដាក់រៀងច្រើនដែរតែចាំភ្លក់រសជាតិគាត់ទាំងអស់គ្នា So now about to grind the chili. You can bring up the egusi soup. We've started cooking now. Alright, this is the chicken now. About to boil the chicken. ឥឡូវហ្នឹងគាត់ចាប់ផ្ដើមដាក់ឆ្នាំងដែលមាន chicken ទៅលើខ្ជូងហ៎បងប្អូន Yeah. So now add the chili. Yeah. Good. ឥឡូវហ្នឹងគាត់ចាប់ផ្ដើមដាក់ម្ទេសចូលបងប្អូន water add water. គឺគាត់អត់ប្រើ sugar ទេអត់ប្រើស្ករទេអញ្ចឹងគាត់ប្រើតែអំបិលហើយនឹង chicken powder គឺម្សៅស៊ុបអូខេឥឡូវនេះចាំមើលគាត់លេខគ្រឿងទាំងអស់គ្នាហើយសម្រាប់មុខម្ហូបគាត់មួយមុខនេះគឺគាត់អត់ញ៉ាំជាមួយបាយទេគឺគាត់ញ៉ាំតទេបាញ់នេះតែម្ដងចាហើយគាត់នឹងមានម្សៅនោះគឺលាយញ៉ាំជាមួយមុខម្ហូបមួយមុខនេះគាត់ដាក់អំបិលចូល Yeah, I added salt here now. Yeah. នេះបងប្អូនស៊ុបគាត់ប៉ុន្តែនេះមិនមែនស៊ុបដែលគាត់ធ្វើទៅហ្មងណានេះគ្រាន់តែគាត់ដាក់ខ្ទឹមបារាំងដាក់ម្ទេសនេះដើម្បីកាត់ចម្អាបហើយគាត់ស្ងោរឲ្យឆ្អិន 70% ទៅ 60% គាត់នឹងស្រង់ចេញចាបន្ទាប់ពីគាត់ស្រង់ចេញហើយគាត់នឹងធ្វើស៊ុបថ្មីហើយបានយកវាមកឥឡូវនេះយើងលើកសាច់មាន់ហើយសាច់ត្រីដាក់ផ្សេងគ្នាសិនយើងដាក់ចូលគ្នាក៏បានប៉ុន្តែដោយសារចានយើងទូចហើយបន្ទាប់មកទៀតបានគាត់យកគ្រឿងធ្វើស៊ុបមកដាក់ Okay. So, Khmer people watching this African food now, Nigerian soup called egusi soup. This is the egusi, so it's called egusi soup. So I hope you guys, you Khmer people will love the soup. You guys will like the soup. So. ឥឡូវនេះគឺខ្ញុំដួសត្រីចេញហើយបន្ទាប់មកទៀតគាត់ធ្វើយ៉ាងណាគឺខ្ញុំក៏អត់ទាន់ដឹងដែរចាំតាមដានជាមួយខ្ញុំ Okay, so we added our red oil here. Then we have to go with this. This is egusi. Add onion.
So I add the vegetable. So like I said, it's called egusi soup. Egusi soup, our popular Nigerian soup, African food. Then add some chicken. Add the chicken. You see there? Yeah. We just water now. So. បន្ទាប់ពីគាត់ដាក់ផ្លូវមាន់ហើយគាត់ដាក់ត្រីចូលចាអំបញ្ញមិញនេះគឺគាត់លាយគ្រឿងរបស់គាត់ណា Nice one. This ហើយក៏យើងថែមទឹកបងប្អូន soup naan. ឥឡូវជាចុងក្រោយក៏គាត់ដាក់ខ្ទឹមនេះដាក់ឲ្យអស់ចាហើយនៅដាក់ម្សៅអង្ករខ្សាយយើងអត់គាត់ដឹងថាគាត់ដាក់ពេលណាទេហើយម្ទេសក៏គាត់ដាក់មកបន្ថែមទៀតដែរវ៉ាវតែប៉ុណ្ណេះហោះទៅដល់លើមីបងប្អូនដំបូងគឺគាត់ដាក់ម្ទេសច្រើនណាស់ឥឡូវគឺគាត់ដាក់ថែមទៀតហើយម្ទេសច្រើនមែនតើចាខ្ញុំបុកមិញណាយកទៅថាញ៉ាំបដាស៊ឺបដាអញ្ចឹងប្រហែលជាអញ្ចឹងរសជាតិណាបាទ Joe the Nigeria chef. Joe Udo vibes. Nigeria chef. So now I have to add some salt, you know. So it's gonna taste more delicious and all that. ឥឡូវនេះគាត់ថែមអំបិលចូលគាត់អាចប្រើស្ករប៊ីចេងដូចខ្ញុំប្រាប់បងប្អូនពីដំបូងអញ្ចឹងឥឡូវនេះគឺស៊ុបគាត់បានឆ្អិនហើយបងប្អូនឥឡូវយើងលើកចេញ Back then in Nigeria, we eat soup with fufu. We eat with fufu, but no fufu over here in Cambodia, so we have to make this is called suji. So we eat this suji as fufu. Yeah, we use it. Yeah. Bông phao là lời nâng một mà hôm dương cứ tiệc chạ là một nhâm hai hay là cứ dương trong đua đại trà á trong cứ nhôm ở đua mà sang cọt sai để chùm ăn cho ăn ấy đậm mà chan mình lại chỉ một quát hay năng mà hôm mình lại mà chan đây à lại nhôm đua sang cọt sai để chùm ăn hai đã năng chan. That's good now. We are done cooking the egusi soup. As you can see, guys, you can take a look. You know, look so. These are good egusi soup. So put this one here. You also can. Này giờ đua mùi tiệt máu đã tràn. Này vì riêng sẵn tích bằng ôn tay ở quạt nhằm trắng dương nhằm sẵn là bọn nhằm tam quạt đó. Hay phải tỏ máy nhằm đừng đua mà hộp. Ok, chờ. Ở lời lý cứ dương đua mà hộp. Dạ tràn dương miên thầy mà đông miên lần mòn mùi. Hay dương đua tật về tích tích mau vào từ nông ta bằng ôn nè. Good one. Wow, guys can see that. Oh, my Kamal people, you guys should try taste this food one day. You're gonna like it. Nhom cha là bằng ôn nhom đua quạt à tôi giờ đó nhom đua luôn nè thấm phồng. These are we eat in Africa, so we have to wash hand like this. You know, you can wash. Yeah. Và tới cứ một mà hôm mà một nó cứ cái nhâm nâng đáy á bằng ôn trắng dương thử miên đáy sám sám cùng oi nhâm tới với sạch mùi nâng co sạch dương như thế cọt sai như vậy. Là ngày chăng. Này. We go like this. Egusi soup. You said egusi soup. Yeah, this is the name of the soup I prepared here. Egusi. Yeah, you go like this. Dương chỉ lụa bệnh đi nhầm. Good bông phôn, ngon. Yeah, that's so good. You like? Yeah, I like. Yeah. Ngon tạo bông phôn. Nước dùng ba chẳng máu. Can touch? You touch? Okay, video. Yeah. Alhamdulillah, mình còn đã mình chơi sớm tại alhamdulillah. These are one of my favorite soup in our country. In my country, Nigeria, I don't joke with this soup. I like it. I like too. You like?
ចាបងប្អូនដូចនេះខ្ញុំប្រាប់បងប្អូនពីដំបូងអញ្ចឹងគឺនេះខ្ញុំអត់ធ្វើម្ហូបទេថ្ងៃនេះហើយខ្ញុំក៏ចង់រៀនធ្វើម្ហូបបែបគាត់ហើយក៏ចង់សាក់ញ៉ាំរសជាតិបែបគាត់ផងដែរហើយឥឡូវនេះគឺគាត់បានធ្វើឲ្យនេះខ្ញុំសាក់នេះគឺញ៉ាំដោយដៃមុខម្ហូបគេនេះប៉ុន្តែឆ្ងាញ់សម្រាប់នាងខ្ញុំណាបងប្អូនដោយសារគ្រឿងនេះគឺគ្រឿងផ្សំយើងទាំងអស់ប៉ុន្តែគាត់អត់ប្រើតែស្ករនិងប៊ីចេងមួយទេគាត់ប្រើដុំខ្នុរហើយនិងអំបិលចាប៉ុន្តែវាមានជាតិនៅក្នុងហ្នឹងជាមួយត្រីយើងហើយទឹកស៊ុបមាន់យើងនៅហ្នឹងឯង Fish. Do you like fish? Yeah. This is how we prepare the egusi soup for today. So in case you're watching, you don't know the name of soup we prepare today, you can just say egusi soup. Yeah, that's one of the favorite soup there in Africa. Yeah. សម្រាប់សាច់មាន់មួយដុំនេះគឺមានជាតិសាបល្មមអត់សូវប្រៃម៉ានទេហើយរឿងហឹរតិចប៉ុន្តែគឺវាមានជាតិចាឆ្ងាញ់អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះគឺនាងខ្ញុំបានសាកភ្លក់រសជាតិមុខម្ហូបរបស់គាត់រួចរាល់ហើយសម្រាប់នាងខ្ញុំគឺឆ្ងាញ់ចាវាអត់មានជាតិស្ករនិងប៊ីចេងទេប៉ុន្តែវាមានជាតិចេញពីដុំស៊ុបខ្នុរហើយនឹងសាច់មាន់យើងនិងសាច់ត្រីហើយមានម្ទេសលាយជាមួយនឹងខ្ទិះទៀតគឺខ្ញុំឲ្យ good ចាហើយនាងខ្ញុំក៏ thank you ចូល good food today ចាហើយ Yeah, so guys, I hope you guys enjoy the video. This African soup I prepared here, and thanks to Thyda for welcoming me. She's a good friend, and guys, enjoy the video. You can also follow me up in my channel, Joe Udo Vibes. Right, yeah. Okay, yeah. Thank you. ចាបងប្អូននេះគឺម្រេចដែលក្មួយនាងខ្ញុំគាត់ដាំមានចំការខ្លួនឯងអញ្ចឹងគាត់ឲ្យនាងខ្ញុំមកនាងខ្ញុំអត់ទាន់បានម្លេងវាអញ្ចឹងចូលមកខ្ញុំសួរគាត់ចង់បានម្រេចអត់ខ្ញុំក៏ម្លេចឲ្យគាត់តិចគាត់ថាអូខេគាត់ចង់បានគាត់នឹងយកទៅធ្វើម្ហូប Okay, thank you, Thyda. Thanks to Thyda.